មិនមែនថាទុកសម្រាប់ដាំអីអីដាំបីឃើញអនុសាវរីយ៍របស់យើងនៅដដែលអត់ដូរចា៎មនុស្សទៅបាត់ប៉ុន្តែរូបថតនៅដូចយើងចម្រៀងអ្នកចម្រៀងចឹងដូចលោកសិនស៊ីសមុទ្រសពថ្ងៃគាត់ដូចគាត់នៅរស់ចឹងសម្លេងគាត់នៅដដែលរូបថតគាត់នៅដដែលយើងគិតថាគាត់នៅរស់ចា៎កុំឲ្យគិតវែងឆ្ងាយណាដូចខ្ញុំអមថ្ងៃណាខ្ញុំស្លាប់បាត់ទៅខ្ញុំនៅរូបថតខ្ញុំនៅភាពយន្តខ្ញុំនៅសម្លេងខ្ញុំចា៎ដូច្នេះអ្នកមហាជនទាំងអស់គិតថាឌីសាវ៉េតអត់ស្លាប់ចា៎ឌីសាវ៉េតអត់ស្លាប់យើងនៅឃើញរូបភាពដែរដូចគ្នាខ្ញុំនឹកឃើញថារឿងដែលតារាភាពយន្តទីដែរខ្ញុំដែលចូលចំណុចពុតទៅខ្ញុំភ្លេចអស់បងប្អូនតាមមកខ្ញុំដែលចេញមកពីពលពុតមកខ្ញុំភ្លេចប៉ុន្តែតារាភាពយន្តនេះជាគំរូមួយយ៉ាងនេះសំខាន់ត្រង់នេះមិនចាំនឹងបាទប៉ុន្តែយ៉ាងម៉េចដកជាប់ដល់ក្នុងតែភ្នែកមកប៉ុន្តែបងប្អូនម៉ាក់ប៉ាខ្ញុំជួយកោភ្លេចពេញមុខប៉ុន្តែតារាភាពយន្តគឺមិនចាំគំរូនេះពិចារណានេះខ្ញុំមិនយល់អារម្មណ៍ខ្ញុំវាដកដល់នឹងក្នុងពុតបាទកុំសង្ឃឹមមើលមកវិញណាកាយជីវ៉ាបងស្រោ